ក្រុមបាល់ទាត់បិសាចក្រហម Manchester United កំពុងត្រៀមខ្លួនក្នុងការជួបប្រជែងជាមួយនឹងក្លឹបបាល់ទាត់ Paris Saint-Germain និង Newcastle United ដើម្បីទាញយកតារាឆ្នើមតម្លៃខ្ទង់100លានរបស់ប៉ូទីកាល់រំនេះ ក្លឹបបាល់ទាត់បិសាចក្រហម Manchester United ត្រូវបានគេរាយការណ៍ថាកំពុងត្រៀមខ្លួនចូលប្រជែងជាមួយនឹងក្លឹបបាល់ទាត់យក្សធំៗនៅតំបន់អឺរ៉ុបក្នុងការទាញយកកីឡាករខ្សែប្រយុទ្ធសញ្ជាតិប៉ូទីកាល់ Gonçalo Ramos ពីក្លឹបបាល់ទាត់ Benfica កីឡាកររ៉ាម៉ូសដែលបច្ចុប្បន្ននេះមានវ័យ21ឆ្នាំបានធ្វើឲ្យក្លឹបបាល់ទាត់ធំៗនៅតំបន់អឺរ៉ុបមានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីរូបគេបានបង្ហាញសមត្ថភាពដ៏លេចធ្លោកាលពីព្រឹត្តិការណ៍ World Cup នៅប្រទេសកាតាឆ្នាំ2022កន្លងទៅនេះជាពិសេសគឺនៅក្នុងការប្រកួតទៅនឹងក្រុមបាល់ទាត់ជំនឿជាតិស្វីសដែលពេលនោះរូបគេបានសុទ្ធបានបញ្ចូលទីបានចំនួន3គ្រាប់យ៉ាងអស្ចារ្យដែលជួយក្រុមបញ្ចខាលប៉ូទីកាល់យកឈ្នះនៅក្នុងលទ្ធផល 6-1បើយោងទៅតាមការចុះផ្សាយរបស់កាសែតប៉ូទីកាល់ Ojogo បានបង្ហាញឲ្យដឹងថា Manchester United គឺកំពុងតែបង្ហាញការចាប់អារម្មណ៍ចំពោះកីឡាករ Gonçalo Ramos នៅទីផ្សាររដូវកីឡាកររដូវក្តៅខាងមុខក៏ប៉ុន្តែពួកគេនៅត្រូវប្រជែងជាមួយនឹងក្លឹបបាល់ទាត់ធំធំពីរផ្សេងទៀតនោះគឺក្លឹបបាល់ទាត់ Paris Saint-Germain និងក្លឹប Newcastle United គួរឲ្យដឹងព្រះថាកីឡាករ Gonçalo Ramos គឺត្រូវបានក្លឹបបាល់ទាត់ Benfica បានបញ្ចេញតម្លៃលក់នៅលើទីផ្សាររដូវនៅតម្លៃខ្ទង់ប្រមាណ100លានផោនឬក៏ប្រមាណ123លានដុល្លារអាមេរិកឯណោះអ្នកកសែតលោក Fabrizio Romano បានចុះផ្សាយថាក្លឹបបាល់ទាត់កំភ្លើងធំ Arsenal កំពុងគិតគូរចង់ទិញយកកីឡាកររបស់ក្រុមបាល់ទាត់ជំនឿជាតិអង់គ្លេសម្នាក់នេះខណៈដែលក្លឹបបាល់ទាត់ Tokyo Chelsea ចង់កាត់មុខទៀតហើយលោក Fabrizio Romano បានចុះផ្សាយថាក្លឹបបាល់ទាត់កំភ្លើងធំ Arsenal កំពុងពិភាក្សាផ្ទៃក្នុងទាក់ទងទៅនឹងការទិញយកកីឡាករខ្សែបម្រើ Declan Rice ពីក្លឹបបាល់ទាត់ West Ham United ប៉ុន្តែក្លឹបបាល់ទាត់ Tokyo Chelsea ក៏បានបង្ហាញការចាប់អារម្មណ៍ចង់បានអតីតកីឡាករដែលបានបណ្ដុះបណ្ដាលចេញពីថ្នាក់យុវជនរបស់ខ្លួនមកវិញផងដែរ Declan Rice គឺជាខ្សែបម្រើឆ្នើមមួយរូបនៅក្នុងក្របខ័ណ្ឌ Premier League និងនៅក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសដោយរដូវកាលនេះគេអាចសុទ្ធបានបញ្ចូលទីបានចំនួន1គ្រាប់ឲ្យក្លឹបយ៉ាងណាមិញលោក Fabrizio Romano បានចុះផ្សាយថាខ្ញុំត្រូវបានគេប្រាប់ថាមិនមានអ្វីដែលត្រូវសម្រេចចំពោះ Declan Rice នោះទេក៏មកពីកីឡាករមិនចង់ចាកចេញនៅខែមករានេះដែរប៉ុន្តែប្រកបណាស់គឺក្លឹបបាល់ទាត់កំភ្លើងធំ Arsenal បានចាប់អារម្មណ៍ទៅលើកីឡាកររូបនេះហើយពួកគេក៏បានពិភាក្សាអំពីផ្ទៃក្នុងនៅក្នុងក្លឹបទាក់ទងទៅនឹង Declan Rice ផងដែរគេក៏ត្រូវបានក្លឹបជាច្រើនកោតសរសើរផងដែរក្នុងនោះរួមបញ្ចូលទាំង Chelsea ក៏ចង់បានកីឡាកររូបនេះមកចូលរួមនៅក្នុងក្រុមផងដែរ